ទឹកកម្ពុជាគុណខ្មែរបាទទស្សនិកជនជាទីមេត្រីនេះជាការប្រកួតមិត្តភាពអន្តរជាតិក្នុងប្រភេទទម្ងន់54គីឡូក្រាម5តោនសូមជួនសមាជិកបង្គោលក្រហមកម្ពស់ 1.65 អាយុ21ឆ្នាំបាត់ពិសោធន៍ប្រកួតនៅលើសង្វៀន65ដងឈ្នះ50ដងចាញ់11ដងស្មើ4ដងនិងផ្ដួលគូប្រកួតឲ្យសន្លប់30ដងមកពីក្លឹបប្រដាល់ពេជ្រសផាន់គុណខ្មែរនៃសមាគមកីឡាកងយុទ្ធពលកែមរៈភូមិន្ទគ្រូបង្វឹកលោកពេជ្រសផាន់លោកលោកស្រីនៃកញ្ញាសូមដឹកនាំស្គាល់បងគោលក្រហម The Red Corner បេជ្រសខីចំណែកបងគោលខៀវកម្ពស់1ម៉ែត្រ68អាយុ27ឆ្នាំស្ថិតទៅប្រកួតនៅលើសង្វៀន13ដងឈ្នះ10ដងចាញ់3ដងក្នុងនោះផ្ដួលគូប្រកួតឲ្យសន្លប់6ដងជាកីឡាករមកពីព្រះរាជាណាចក្របារោបលោកលោកស្រីនេះកញ្ញាបងគោលខៀវ The Blue Corner from the Kingdom of Morocco Aswa Sophia បាទមានអ្នកប្រដាល់ជាច្រើនជាតិសហើយដែលធ្វើការប្រកួតប្រជែងនៅសង្វៀនទឹកកម្ពុជាគុនខ្មែរដែលនេះគឺជាជាតិសាសមួយទៀតបាទមកពីព្រះរាជាណាចក្រម៉ារ៉ុកក្នុងការប្រកួតប្រជែងលើសង្វៀនទឹកកម្ពុជាគុនខ្មែរដែលមានលោកនួនភិរមគឺជាអាជ្ញាកណ្ដាលក្នុងការប្រកួតនេះអរគុណដល់ទឹកពិសារកម្ពុជាបាទលោកអ្នកដឹងទេទឹកពិសារកម្ពុជាបានសត់គ្រប់ដំណាក់ជាមួយបច្ចេកវិទ្យា Smart Triple Filter អរគុណដល់ Express បាទទេសជា Express រសជាតិ Strawberry ឈ្នះឈ្នះឈ្នះរង្វាន់អូស្ទែអរគុណដល់ Kiss ទេសជាបើកម្លាំង Kiss ប្រដាល់ជាតិមកដល់រង្វាន់ក៏ក្រោយមកកម្ពុជាជាមួយនឹង Morocco ទឹកទី1Round 1ទឹកទី1ចាប់ផ្ដើមហើយបាទគីឡូ54អ្នកទាំងពីរមើលទៅគឺប្រហែលគ្នាល្អណាស់បាទពេជ្រគឹមជាមួយនឹងអាស្វាអាស្វាបាទបើអានតែមកខ្លីទៅគឺចាញ់អាស្វានៅតែម្ដងតែឈ្មោះគាត់គឺអាស្វាមែនអើយក្រោមលើពីពេជ្រគឹមអូយកាយក៏ទៅវិញដែរបាទពីសូហ្វយ៉ានអាស្វាសូហ្វយ៉ានថយពេជ្រគឹមដល់ក្រោមចាប់ជាប់ហើយចាក់សោជាប់ហើយខាងលើបាទទាំងអាញាកណ្ដាលទាំងកីឡាករគឺប៉ុនគ្នាបាទលោកគ្រូនួនភិរមក៏គាត់នៅវាយក៏គីឡូប៉ុណ្ណឹង1.54អើយកែងចោលមួយពីពេជ្រតាគីមតាមកែងឆ្វេងចង្កួនស្ដាំញាច់អើយ1មួយញាច់នេះគឺធ្វើឲ្យអាស្វាសូហ្វយ៉ានបេងស្ដងស្ដឹងទៅហើយ5ដេកស្ដងទៅហើយអ្នកប្រដាល់មកពីបរុកយកមិនរួចទេបាទចាក់មួយញាច់ចាក់មួយស្នៀតនេះបាទពីពេជ្រសខីមកូនសាររបស់លោកគ្រូពេជ្រសផាន់ទៀតហើយបាទការប្រកួតលើកណាក៏ដូចលើកណាដែរកម្រមានថាអ្នកណា
ឲ្យឆ្លងផុតណាស់បាទមើលចំណុចត្រង់ដែលការវាយបាទការច្រានហើយនឹងការចូលទៅចោលកែងចោលជង្គង់របស់កីឡាករពេជ្រសុខឹមបាទមិនបានកន្លះទឹកផងអ្នកប្រដាល់ដែលហៅមកពីព្រះរាជាណាចក្រម៉ូរ៉ូកូច្អល់យ៉ាងខ្លាំងត្រូវបានគេគ្រៀបង្គលក្រហមកីឡាករពេជ្រសុខឹមឈ្នះកីឡាករបង្គលខៀវដោយកីឡាករបង្គលខៀវអាហ្វាសូវៀនសន្លប់នៅក្នុងទឹកទី1អបអរសាទរអបអរសាទរពេជ្រសុខឹម